អ្នកខ្លះគេថាអួតបើឥឡូវវាន់កខ្ចីលុយទៀតហើយឥឡូវប្រទេសណាមិនខ្ចីលុយគ្រាន់តែទម្រង់នៃការខ្ចីលុយខុសគ្នាឥឡូវខ្ញុំបញ្យល់ទេរដ្ឋាភិបាលជាច្រើននៅលើពិភពលោកប្រភពចំណូលនឹងរដ្ឋមានមកពីណាខ្លះប្រភពចំណូលទី1គឺមកពីពន្ធកប្រទេសយើងពន្ធកតូចណាស់ណាពន្ធដីពន្ធអីភាគច្រើនអត់មានទេបើនៅប្រទេសខ្លះពន្ធត្រួតគ្នាប្រទេសខ្លះមានរដ្ឋបាល2ថ្នាក់រដ្ឋបាលសហព័ន្ធរដ្ឋបាលរដ្ឋបង់2ជាន់កន្លែងខ្លះបង់3ជាន់បង់រដ្ឋបាលរបស់សហព័ន្ធមួយទៅបង់ state របស់រដ្ឋមួយទៅបង់របស់ឃុំមួយទៀតបង់2 3តង់មូលដ្ឋានទី1គឺមូលដ្ឋានពន្ធប្រាក់បៀវត្សនៅយើងប្រមាណអ្នកជាប់ពន្ធបៀវត្សតិចណាស់នៅប្រទេសអ្នកមានបៀវត្សភាគច្រើន 40% រកបាន100រត់យក40យើងពន្ធតិចណាស់ហើយក្នុងអាណត្តិនេះខ្ញុំបានប្រកាសថាយើងមិនត្រឹមតែសម្រួលពន្ធច្រើនណាស់បទូពន្ធណាស់ដោយសារកូវីដផងអីផងយើងក៏បានប្រកាសមិនបង្កើតពន្ធថ្មីទៅបង្កើតពន្ធដើម្បីទុកឲ្យលុយនោះនៅកប៉ៅប្រជាជននៅវិស័យឯកជនរបស់យើងជាច្រើនអញ្ចឹងរដ្ឋបានលុយមកពីណាប៉ុន្តែរដ្ឋមានចំណូលមិនមែនសារពើពន្ធមានខ្លះដោយឥឡូវយើងក្រសួងសាធារណការគាត់លក់លេខផ្លាកលេខចឹងអាហ្នឹងបានចំណូលខ្លះតែពិតច្រើនទេបាទសេវាកម្មមួយចំនួនថ្នាក់ក្រោមជាតិសេវាលិខិតស្នាមមិនច្រើនទេបាទចំណូលទី2គឺពីកម្ចីកម្ចីមាន2ទី1គឺកម្ចីសាធារណៈរដ្ឋប្រទេសណាក៏គេខ្ចីដែរគ្រាន់តែមួយខ្ចីពីប្រជាពលរដ្ឋមួយខ្ចីពីស្ថាប័នឬមួយប្រទេសឥឡូវប្រទេសណាឧទាហរណ៍ប្រទេសអ្នកមានគាត់ខ្ចីតាមរយៈការចេញគេហៅ government bond គេថាលក់សញ្ញាប័ណ្ណរដ្ឋឬមូលបត្ររបស់រដ្ឋអាមេរិកគាត់លក់ treasury bond បានន័យថាគាត់លក់អា T-bill ហ្នឹងអ្នកដែលទិញពីគាត់បោយលុយមកហើយគាត់ទៅបង់ការប្រាក់ឲ្យអាហ្នឹងគឺការខ្ចីទៅហើយប្រទេសដែលឲ្យគេខ្ចីលុយក៏គាត់ដោយសារអនុភាពនៃការចំណាយជួនកាលពន្ធរបស់គាត់មិនអាចចេះតែតម្លើងងាប់ប្រជាពលរដ្ឋអញ្ចឹងដល់ពេលឆ្នាំណាត្រូវចាយខ្លាំងមានសង្គ្រាមមានអីត្រូវចាយខ្លាំងត្រូវចេញអាហ្នឹងខ្ចីលុយបន្ថែមប្រទេសខ្លះជាពិសេសប្រទេសកំពុងអភិវឌ្ឍគឺខ្ចីអាបននឹងយើងចេញមួយចំនួនប៉ុន្តែខ្ចីពីស្ថាប័នឬដៃគូខ្ចីពី IMF ខ្ចីពី World Bank ខ្ចីពី ADB ខ្ចីពីបណ្ដាប្រទេសជាដៃគូការប្រាក់ទៀតឥឡូវបើសិនជាយើងមិនខ្ចីលុយឬមួយគឺរដ្ឋមិនខ្ចីលុយមិនចេញជាសញ្ញាប័ណ្ណរដ្ឋឬមួយក៏មូលបត្ររដ្ឋសម្រាប់ជាបនជាអីទៀតប្រទេសខ្លះឥឡូវចាប់ផ្ដើមប្រទេសនៅជិតយើងដែលពីក្រោយឆ្នាំទៅឃើញចេញលុយទៅឲ្យប្រជាពលរដ្ឋច្រើនខ្ញុំមិននិយាយនៅក្នុងអាស៊ានរបស់យើងប្រទេសខ្លះចាប់ដើមតឡើង VAT ឲ្យឆ្នាំទៅឆ្នាំក្រោយប្រទេសខ្លះចិត្តបោះឆ្នោតប្រជាពលរដ្ឋសូមឲ្យបេក្ខជនធានាថាកុំឲ្យមានតឡើងពន្ធទៀតតែជៀសមិនរួចព្រោះចំណាយកាន់តែខ្ពស់ចឹងគាត់តឡើង VAT តឡើង VAT ស្មើនឹងតឡើងទំនិញថ្លៃទំនិញប្រជាពលរដ្ឋទៅទិញបង់ VAT អញ្ចឹងពីមុន VAT 5% ទិញ100ត្រូវបង់105ឥឡូវ VAT ឡើង 8% ត្រូវបង់$108ប្រទេសខ្លះតម្លើងតាមរយៈការតម្លើងថ្លៃអគ្គិសនីថ្លៃអីហ្នឹងអាហ្នឹងក៏យើងគិតថាជប៉ុនជាតម្លៃបន្ថែមដើម្បីប៉ះប៉ូវការចំណាយប្រជាពលរដ្ឋវាមិនខុសពីក្រុមហ៊ុនមួយទេមានលុយ100នៅក្នុងផ្ទះបើយើងយកលុយ100នេះទៅពង្រីកហាងរបស់យើងប្រហែលយើងចាំសន្សំ10ឆ្នាំព្រោះថាលុយ100នេះយើងត្រូវចាយ
từ lừa ở vậy đai sầm khăn từ lừa phía ba sau gặp phía ở câu thể hiện say học sập dương nó so sai sập đi dương thử tục mà phê hiểu đam bay xăm tục cái lô miên ca làm bá dương vô mà phê hiểu tục bằng nghị hàng chân bằng nghị hàng đi pi ơi chân dương thử dần xăm đọc khẻ rư mà năm đam bay ai bằng nghị hàng đi bạn chân từ nia kia rư môi có cả hàng phê trả án cứ kê xây tới từ nia kia bàn chắp hai sọc chất bom cà pra dạ pê tam dạ cá chụp đâu cho bảo vệแต่เพื่ออย่างน่าก็เอาบ่มโนนุผู้เปรียบเทียบเติมนึงจำนวนหรือบ่ยืมบ่เส้นที่ยืงโรบานมาปวนยืงโรบานมาโรยแต่ยืงใจหกสิบจะเปะ60 70บองตะกาเปะยืงจัวให้แต่การกรุบกรองเทียบบ่พอดบ่มโนซาเทียนนะว่ายืงในกับเทียบให้ยืงโยมาเถอะไอ้ยืงโยมามันโมโยมาก็เจอทะลุตีบ่เส้นที่ยืงโยลาใช่เลยแต่เนี่ยกี้ยืมมวยก็เยอะใช่เลยบ่มดอลที่โยมาวินโยกติงเตะโยมาติงโยมาใจติงลานสมัยรอดจีอันนั้นเวียดเทะปันแต่ยังโยมาสมัยประกาศจำนวนประเทศด้วยเนี่ยใช้อันเตียนเลยกาเปียเตียบมาโรยไปสับผมใบเลียนแต่โยมาเพลิดปีอ้อยกับเราปีอ้อยกับเรานี่คือบานช่วยอ้อยไปเจนหัวในตามเพลิดนึงประกาศเศรษฐกิจจำนวนรอบป้อนนี่หายแก่หายถากากรุบกรองให้ไรวัตถุสาเทียนได้ยืงใช้ปัตตาใช้ได้กรุบกรองยืงโยจำนวนนี่ดำใบปะเปยยืงปัตตอตัววิ่งchỉ chiêng vô lôi rót bao giờ pi rồi liên vô mà từ lời tí hãy đọ pi ca thơ sả lá liên tranh trai lơ bị vọt lơ ép sinh chẳng bao giờ vừa tập pi rồi liên mà chăm thơ ban tập lời tí thếแต่มาชdương chậmได้เพื่อรอบปอนเลียนดำใบไอ้ผู้ยืงมันอาจำบ้านไปเชี่ยวรอดเหมือนแต่เนี้ยใครสกพนมสวยสกเตียมเกาะที่แต่ถือกาเพลสมใบแต่เนี้ยได้เนื้อตามที่họ từ ngày muốn đường plei chất sầm môi nèทบงขมเนี่ยกับปงทมเนี่ยจะการเลือถือกาตอบชอบโดยขี้เนี่ยกระเจก็ถือกาสเปียนได้กับพวกเธอจังดำใบเอายังเมียนลาตะเพียบยังเตอรีโรควิธีระกาบเซ็งประเทศเซ็งโดยชมเจจังรถทาไปบาลนาก็ใช้ได้ประเทศติดนะได้มันใช้แต่เกมันใช้เกตรโยวิธีระกาปะเปิดตามระยะเพียรานคือโยวิธีนาการปะเปิดตามการตำหลังปุ่นเลือกแรงแต่ประเทศน้องเมียนจำนวนโดยเมียนเปรงเมียนไอเชรันอันนั้นก็อักใช้ก็เมียนจำนวนสิแต่ประเทศใดก็เมียนต้นเตี้ยตอมเช็ดโดยเปรงได้แต่ปะเปิดบานถ้าไปการเช็ดบ่าวจ้องใจเชรันชลายตอบจะนั่งเอาไว้ได้ไปเชื่อปลอดตรกาช่วยเพลย์ช่วยเป็ดช่วยไอเชรันสกปรกไปเชื่อจนการแต่เชรันจำนายจะเลือสกปรกซาเทียนนะยังเติมประการการจำได้แต่ล้างเบียวัดมาเตยเดชกาจังเบียวัดได้ยื่งประมวลบานไปปนเบียนกับน็อตยื่งใจแต่เลือมกโปรยสำคัญหายกาก็สร้างเซมเซเตียยื่งกาใช้ประจัดวนจีกาทอประดาแต่กากรุบกรองบันเอาชิโร่หัวหายยื่งเมียนละตะเพียบซองตะวิงตีปีกายกตะวินยกคือเลือตะวินยกไอจอมโกลดาววินยกตะเลือไอได้บังการพ่อประเทศเศรษฐกิจแยกเป็นเวงเอายื่งดำใบยื่งรัวบ่โยมมาร้อยไปสับเลียนเติมปากการรอปอนเลียนนี่คือจะการกรุบกรองได้ตรับตรึงบันแมนโยมมาร้อยไปสับเลียนแต่เตยเอาไว้ได้คลายเตยเจียตรำเศร้าแต่ดับเลียนเราอย่าไปดับชนะได้บ่ยังโยแต่เตยล้านมาร้อยไปสับเลียนจีบานแต่ดับชนะหรือแผลชนะเตยอ้อยลำไหลเวียนในเศร้าแต่บ่ยังเพื่อปีร้อยกับเราเปล่าดิดับชนะเศรษฐกิจกันแต่การแทนที่โดยสาเกี่ยหาท่าอติปลในดมตะกอภาษาอังกฤษภาษาเศรษฐกิจเกี่ยวกับ snowballing effect อาดมตะกอนึงปีเลือกับปูพนมขบัวเปรย์วิจับดามจูงเกอเองที่วิจับดามมาตู้เจดาวเปย์วิมอกเจ้าของการตะทมเตยเศรษฐกิจโดยคณีเปย์ได้ยังเธอเพลย์ที่หายไปเชื่อพระรอดมาจำนวนตุ้ยจับดามแต่เนินเธอกะบางห้างกับติวบางไอจังมันนึกจับดามมาการตะจราดอกการจะจรานกับอะไรนั้นการตรีดอกเคยไปเชื่อไปจมไอ้การจะจรานอากิสนีกีตามันนึกหัวnơiเฉยไหนนึกหัวnơiเฉยไหนจังcái toเพลิงตายผมบอกภูมิเต็กcáiตายดิอ๋อทลายจังดอกภูมิเมียนเตะเชิญcáiจับดามดักเพลิงดักตึก
ដល់មានភ្លើងមានទឹករោងចក្រចាប់ផ្ដើមទៅបើកអានឹងហើយគេហៅថាវាវិលជុំអញ្ចឹងការចំណាយធ្វើផ្លូវធ្វើស្ពានការកសាងវិនិយោគរបស់យើងដើម្បីរុញផលិតផលនិងសក្តានុពលទៅដល់មូលដ្ឋានហើយបើយើងមើលកម្ចីរបស់យើងទាំងពីរដ្ឋាភិបាលចិនពីកូរ៉េពីជប៉ុនពីធនាគារពិភពលោកពីអីដែលថាកម្ចីការប្រាក់ទាបឥណទានអនុគ្រោះគឺយើងមិនដែលយកទៅវិនិយោគយកទៅបើកប្រាក់ខែទេគឺយើងយកលុយជាតិពន្ធរបស់យើងយកទៅបើកប្រាក់ខែតែកម្ចីមកគឺយើងតែងតែយកវិនិយោគទៅលើហេដ្ឋារចនាសម្ព័ន្ធទៅលើអ្វីដែលជួយដល់សេដ្ឋកិច្ចឲ្យកាន់តែរីកចម្រើននេះគឺជាការវិនិយោគត្រឹមត្រូវបាទគឺវិនិយោគដើម្បីបង្កើតវិនិយោគយកលុយបង្កើតលុយហើយយកលុយបង្កើតលុយដើម្បីចូលកប៉ៅរត់ខ្ចីមែនប៉ុន្តែលុយបង្កើតហេដ្ឋារចនាសម្ព័ន្ធហេដ្ឋារចនាសម្ព័ន្ធនេះបង្កើតឱកាសសេដ្ឋកិច្ចលុយចូលកប៉ៅប្រជាជនផងលុយចូលមករត់ខ្លះផងនេះហើយគឺជាការចែកផលលាភនៃការអភិវឌ្ឍបាទមិនមែនបង្កើតធ្វើដាក់ធ្វើតែកន្លែងណាសម្រាប់តែរត់ផ្ដាច់មុខប្រើទៅទេគឺធ្វើសម្រាប់ឥឡូវខ្ញុំសួរបងប្អូនផ្លូវលេខ31ផ្លូវលេខ33ផ្លូវលេខ41 200គីឡូដែលធ្វើនេះបើសិនជាបងប្អូនណាប្រើឲ្យមានរត់ទៅទាលុយប្តឹងមកខ្ញុំបាទអត់ទេគឺសម្រាប់បងប្អូនធ្វើដំណើរស្រួលកាត់បន្ថយថ្លៃចំណាយសំលុយនេះហើយជាការពិតគឺផលចូលកប៉ៅប្រជាពលរដ្ឋរបស់យើងនេះជាការពិត